លោកអ្នកនៅទីណាខេត្តណាប្រទេសណាក៏អាចចូលជាសមាជិកបានដែរចង់ចូលជាសមាជិកសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0973 8300 800 ឬខមមិនអូខេនៅក្នុងផេករបស់លោកគ្រូអ៊ុនសរ៉ាត់គឺអ៊ុនសរ៉ាត់ផេកសូមអរគុណ